បាទជួបជាមួយបងអូនស្រីលឹមម៉ាលីបាទម៉ាលីថ្ងៃនេះក៏ឡើងធ្វើលំហាត់សម័យការ differential ណាសម័យការ differential លំដាប់2បាទគាត់អៀនច្រើនអញ្ចឹងថតគាត់តែបន្តិចទេ លំហាត់ដែលគាត់ឡើងធ្វើគឺខណា y សកុងបូក y ស្មើ0ដែលគេឲ្យលក្ខខណ្ឌផ្ទៀងផ្ទាត់ដើម្បីរក AB ហ្នឹងគឺ y នៃផាយលើ2ស្មើ3និង y ព្រីមនៃផាយលើ2ស្មើ2បាទអញ្ចឹងមុនដំបូងឡើយត្រូវដោះស្រាយសមីការសម្គាល់សិនណាបាទ a ការ៉េបូក1ស្មើ0អញ្ចឹងឬចេញកុំផ្លិចណាឬការ៉េដក1ស្មើ e អញ្ចឹងវាស្មើអាល់ហ្វាបូកបេតា e អញ្ចឹងដែលតួអាល់ហ្វាយក0បេតាស្មើ1បាទអញ្ចឹង y ស្មើ a កូសបេតា x បូក b ស៊ីនបេតា x អញ្ចឹងណាដែលបេតាស្មើ1ទៅ a កូស x បូក b ស៊ីន x ដល់ពេល e ស្អីគុណ 0x សល់1 e គុណ0ស្មើ1ហ៎អញ្ចឹងយើង derivative មកគឺ d កូសបានដកស៊ីនណាហើយ derivative ស៊ីនបានកូសអញ្ចឹងយើងជួសវាដោយ y នៃផាយលើ2ចេញ3និង y 2នៃផាយលើ2ចេញ2អញ្ចឹងយើងជួសទៅឃើញ b ស្មើ3ហើយដក a ស្មើ2ចឹង a ស្មើដក2បាទអញ្ចឹងចម្លើយយើងចប់ប៉ុណ្ណឹងគឺ y ស្មើដក2លx បូក3 sin x បាទហេសុំចេញតំទៅទៅឯងស្មានឡើងធ្វើបន្ត។